mình thót rồi lại phon này bông tự ấy cắt đồ tờ lông rồi buồn càng hiện ở phun không mình chỉ cam ở cặp bông cho năng nắng con anh thôi càng hiện kia là nhưng mà ní phải cho là tôi chỉ ca oi chừng này món hay giờ đầm bay tỏ càng nghĩa cứ đại chừng này món tia đầm bay thấy chưa năng này cho nhung trong xu bên thà cái tên ngon thà cho nên miền bị cà rập này từng song kháng nữa ai thưa ai bán khla lâu phun anh chui đi rồi thà phun ai thưa ai khi bán khla thưa được luôn ai nhá ở chấm ai xôm cá chui bị nẹp xên tia đó nè nơi nông ta phun không mình chỉ cầm nâng bàn này mà tệ tôn là nâng nơi cái lấy phun không mình chỉ cầm ní để nhóm ai thưa bán đôi chị tệ tôn nâng cá đầm bài ấy nâng cứ nhóm ai thưa bán khla về mình tôi bây giờ mình bán xong rồi đó bắt đấy ai thưa bán hơi nhớ nó đâmสำหรับมนุษย์ประมาณเนี้ยก็บานได้บทวิศวกรรมว่าพอในดำสำหรับมนุษย์ประมาณเนี่ยโหจะเราหนอพอดจะเราหนอพอดไอ้ดอกเนี่ยไอ้จักมาลอบเมียนบอโอนยืงได้มาปีไปยังกดมาจุ่มดอกเนี่ยนั่งทลบดอกเนี่ยนั่งดำจะอันอ๋อหรือก็ไปบินชาวเมียนจีได้ดำchỉ từ từ nhưng đầm mặt sư bị muốn ai chào ai khơiแต่แล้วsư ấy mà này lâu về cái thôi bán khơi nhá nó bớt ra dương thọp đầmอะไรอย่างได้dương đầm จ้าให้เจ้าดำไปให้จะประมาณดอกมันชอบชาวชอบจีชอบเคลาจ้ะตามจำไหมอันนึงริงยืดบานรอบได้วิอาตรงโรยดองไงวิไอตรงกรอมนั่นมันดอร้อยngườiตรงกรอมหนึ่งแดงcòn nhung đầm chỉ cho nên đầm bản thân chỉ trao ấy mình mới bánh hai càng phơ này càng phơ được của nhung đặt tức ring khoa như thế nhưng ai trao bên đây bên thì đầm bái bên đây thì những chơi hơi gì đầm bái thì chơi hơi đặt tức mà là môn thôi bây giờ về ai mà mới tới thời dương về ai cũng nói bán về tam co đây chẳng co của mai của phong như đặt vào hai còn nay như mới tới còn đây bờ sân chỉ đam thọp đam về class đam trao được ra để nhung gì chứ nhưng mà đặt tự riêng khoa bờ sân đam chức năng ô ấy vì ai chỉ cần ô mà vì phượng nó rất trẻ hay một hai đấy ban chụp conสำหรับจัดมันเอาแค่กระโปรงชนะมันเอานั่งตีตังยังชั่วโมงท่าพุ่งคมไปในจักรามปัวใบยังเกิดปีตีตังนี่ฮะนะตีมวยคือยังเอาได้ตอนเมียนเพลิงเตะมันในถ้ายังเติมจับดาวเมียนเพลิงประมาณใครเตะจังงั้นนะไอ้ตีปีคือได้กระไรนี่แต่พรเนอนั่นคือปีดำได้คือเมียนแต่ดำเชื่อมาดำกดให้เจ็ดได้สัตว์ได้ประมาณ7 ปีหัตตานี่ปนแนแล้วยังมือทาวีมีคนในบรรลัยนักนองส่วนนึงวิบให้จะ30 ปมวยหมกมันได้เอาไว้เดี๋ยวยมจังโซ่นี่เจเตธาให้ได้บ้านจะพรมันในชีวิตในตีกรองเต๋อปูยังชีวิตในตีกรองยังมันรัดแต่สรวลปูยังจีเนี่ยได้เมียนปีการเพียบในพ่อมันจังยังในตีกรองมันรัดแต่สรวลยังเมียนเตะยังกระไรนำใบก็สรวลกระไรหอบจอกประตูตึกกาสนะในสวนต่างเหล่านี้คือมันเอาเจียแบบจนบดแบบได้เสียแต่เอาไว้ได้เจียกตาจุ่มโดยย่อยพรสำหรับจะทำมันเอาตีนี่ไอ้เด็กสำคัญตีมุ้ยคือได้ซาได้ยมจังทั่วไอ้เด็กรุ่นนั้นจังทั่วจ้ะบ้านในทางโดยตีห่อโดยเจียการดำบายจังคือยมจังจะไปมุ้นถ้าพอเต้าเรื่องดำบายนี่ยมมาได้ทลบดำจากการอ๋อเจเต้ทลบแต่ดำอากิสนีจากการดาวđóนั่งดาวเพลิงอย่างนี้ทลบดำจะนั่งก็ดำtới về thom đá về ai bán hộpไอ้เจ้าเป็นได้แต่เบียบอาจจะการอ๋อเจ๊คือย่อมอัดดังแต่ดำเบียบไม่ต้องไปแต่ประกาศเพลิงอย่างเงี้ยตรองด้วยนะประกาศเพลิงก็ย่อมดังทางประกาศเบียบไม่ได้แต่แต่เปย์มาระยะก็ร้อยนี้ย่อมบานมันเอากระไรพุ่งคมในกิจกรรมนี้ต้องก็อาจบานดังปีระเบียบประกาศเพลิงจากการออกนั่งยังประกาศเบียบไม่ยังอาจดังทางระเบียบดำใบช่างออกนั่งยังดำเบียบไม่ใน
តកតងនឹងការធ្វើអីផ្សេងទៀតហ្នឹងគឺខ្ញុំគឺចង់ចេះធ្វើពី ចា នេះយ៉ាងណាដើម្បីឲ្យយើងស្រួលទៅមកទៅយើងមិនប្រកាសថាយើងនៅជាមួយបងប្អូនអីទេបើសិនតែយើងអាចធ្វើអីបានខ្លះយើងអាចសម្រាប់បន្ទុកបងប្អូនខ្លះដែរឬក៏យើងអាចនៅម្នាក់ឯងអញ្ចឹងយើងអាចជួយខ្លួនឯងបាន ចា ទោះបីជារងថ្ងៃនេះខ្ញុំមិនចេះទាំងអស់ក៏ដោយការងារខ្លះខ្ញុំមិនតាន់ចេះទេប៉ុន្តែដូចតែតង់ធ្វើម្ហូបវិញខ្ញុំមិនតាន់ចេះទេខ្ញុំនឹងរៀន បើតែលឺថាចេះស្លមួយមុខអីដែរតែ ចេះស្លតែយូរហើយអត់ដែរបានស្លទៀតដល់ទៅ ចេះស្លអីគេ កាលហ្នឹងស្លប្រហើប៉ុន្តែតែបានស្លទៀតប្រហែលជាអាចផ្លេចរូបមន្តតែនឹងអាចនឹងរៀនសារថ្មីនៅម្ហូបផ្សេងទៀត ចាហ្នឹងហើយ ដោយសារតែពិតបើនិយាយមែនតើទៅថាបងប្អូនដែលជនវិវិការភាពមួយចំនួនគាត់ក៏អាចធ្វើបានដែរតែទៅនឹងការធ្វើម្ហូបការដាំបាយអីហ្នឹងគឺខ្ញុំធ្លាប់ដឹង ចា ខ្ញុំមានបងប្អូនដែលគាត់អញ្ចឹងនិយាយថាខ្ញុំស្គាល់អ្នកដែលជាជនពិការភាពអញ្ចឹងគឺគាត់អាចធ្វើបានអញ្ចឹងខ្ញុំឃើញគេធ្វើបានដែរខ្ញុំគិតថាគេធ្វើបានខ្ញុំក៏អាចធ្វើបានដែរប៉ុន្តែគាត់ណាឥឡូវតបានរៀន ចា ទីទៀតខ្ញុំនឹងរៀនពីធ្វើម្ហូបនឹងដល់ពេលវាល្អដែរព្រោះបើយើងបានចេះរឿងអត់នឹងទៅវាស្រួលដែរ ចាយើងអាចគឺមានជីវិតមួយដែលយើងប្រើជីវិតឯករាជ្យយើងចេះធ្វើចេះតាំងពីចេះធ្វើខ្លួនឯងមើលខ្ញុំអាចសរុបឡើងវិញថាអ្វីដែលភ័ណ្ឌចេះធ្វើខ្លួនឯងហ្នឹងគឺលើនេះដាំបាយបើយើងបបរបាយជ្រូកបបរឲ្យមន់ឲ្យទាយើងអាចទៅរមើលបន្លែអីដើម្បីបបរឲ្យវាបានខ្លួនឯងមិនអញ្ចឹងណាយើងបានចូលរួមថែតំណាំដែលយើងមាននៅលើដីនេះបោកខោអាវក៏ខ្លួនឯងមិនអញ្ចឹងហើយបោសសម្អាតកន្លែងដេកកន្លែងអីបន្ទប់ទឹកចានឆ្នាំងអីក៏ព្រមរៀងខ្លួនឯងហើយជាដើមហ្នឹងគឺជាជីវិតមួយដែលគឺយើងរៀនប្រើខ្លួនឯងតើពេលដែលមានជីវិតយើងហៅថាជីវិតដែលយើងធ្វើចេះធ្វើខ្លួនឯងអញ្ចឹងហៅថាជាជីវិតឯករាជ្យដែលយើងមានភាពជាម្ចាស់ការទៅលើសកម្មភាពគំនិតរបស់យើងឆន្ទៈរបស់យើងអញ្ចឹងភ័ណ្ឌគាត់ថាជីវិតឯករាជ្យអញ្ចឹងគឺបងប្អូនជនដែលមានពិការភាពផ្សេងទៀតគាត់ចង់ប្រើជីវិតបែបហ្នឹងដែរតែគួរតែចាប់ផ្ដើមពីចំណុចណាទៅបើនេះជាបទពិសោធន៍របស់ខ្ញុំបងប្អូនផ្សេងខ្ញុំមិនដឹងតែសម្រាប់ខ្ញុំហ្មងតែពិតទៅដូចខ្ញុំធ្លាប់និយាយចឹងថាខ្ញុំពីមុនគឺខ្ញុំគ្រួសារខ្ញុំគាត់អត់សូវបដ ாய் ទេចាប៉ុន្តែដោយសារតែខ្ញុំជំនះនៅនេះបើនិយាយមិនមែនតែថាគាត់ចេះតែគាត់មិនមែនថាយើងធ្វើមិនកើតទេគាត់ស្រឡាញ់យើងអញ្ចឹងណាគាត់ខ្លាចយើងពិបាកអីចឹងទៅគាត់ក៏អត់ផ្ដល់ឱកាសឲ្យយើងធ្វើប៉ុន្តែពេលដែលខ្ញុំមកនៅនេះខ្ញុំអាចមានឱកាសធ្វើអីដែលខ្ញុំចង់ធ្វើដូចនិយាយមុនហ្នឹងអញ្ចឹងចាគឺខ្ញុំចង់ធ្វើអីដូចតាក់ទងនឹងការលាងចានការដាំបាយដោយការលាងចាននេះវាអត់មានអីពិបាកទេចាសម្រាប់មិនថាជនដែលមានពិការភាពឬក៏មិនមានពិការភាពអីវាជារឿងធម្មតាទេនឹងវាថាអាចលាងបានឲ្យសួរតែដឹងតែស្អាតអត់តាមពិតតាក់ទងនឹងការស្អាតមិនស្អាតហ្នឹងខ្ញុំបើសម្រាប់ខ្ញុំលាងច្រើនទឹកដែរដើម្បីឲ្យវានេះចឹងណាតែពិតវាលាងស្អាតដូចតែគ្នាណាចាវាអត់ស្អាតទេហ្នឹងហើយបើពុំយើងលាងដូចតែគ្នាដែរហ្នឹងមិនចឹងយើងដាក់សាវូយើងដាក់ទឹកមិនមែនយើងលាងស្រួយលេងទៅលាងផុក 3 4 ទឹកហើយយកមកផ្កាប់ណាមិនចឹងរូបមន្តយើងនៅតែប្រើដដែលប្រើដដែលអញ្ចឹងយើងអាចស្អាតហើយយើងស្ទាបមើលថាមានប្រឡាក់អីបើដូចចានណាដែលមានប្រឡាក់ខ្លាញ់អញ្ចឹងវាស្ទាបទៅវានៅល្អិលណានៅល្អិលឬក៏ប្រឡាក់សាប៊ូអញ្ចឹងស្ទាបនៅល្អិលមានបាយអីជាប់អញ្ចឹងស្ទាបទៅគឺយើងដឹងតែវាអត់ដឹងអញ្ចឹងយើងអាចដឹងថាលាងស្អាតមិនស្អាតចាអញ្ចឹងយើងអាចលាងបានអញ្ចឹងវាអត់មានអីពិបាកទេតើតើការលាងចាននេះប៉ុន្តែបើថាដាំបាយអាហ្នឹងពីមុនគឺខ្ញុំរឿងពិបាកដូចថាយើងអត់ដឹងថាត្រូវដាក់ទឹកប្រមាណប៉ុន្តែបាយខ្ញុំនិយាយត្រង់ខ្ញុំភិចិនខ្ញុំបកាខ្លាចទៅឆៅខ្ញុំភិចិនខ្ញុំដាំឲ្យជ្រាយចាខ្ញុំដាក់ទឹកឲ្យរៀងនេះទៅដើម្បីឲ្យជ្រាយអញ្ចឹងប៉ុន្តែបើដាំឲ្យស្រួយក៏បានដែរប៉ុន្តែគាត់ថាយើងចេះបកាទៅកុំឲ្យឆៅខ្ញុំនិយាយអញ្ចឹងទៅណាដាំឆៅដោយសារតែកត្តា2ទី1គឺប្រជាការអស់ចេះភ្លើងវាអត់សូវថេវាអាចនឹងឆៅវាទី2អាចយើងដាក់ទឹកតិចចឹងយើងតតែស្មានចា
ហ្នឹងហើយអរគុណជំរាបលា